ព្រះបដិម <soup> so, ាដែលប្រជាពលរដ្ឋប្រទេសឃើញក្នុងស្រុកអង្គស្នួលត្រូវបាននាំយកមករិះសាទុកនៅសារមន្ទីរជាតិ My USD ជាអ្នកឯករាជ្យថៃតំស្បែកសក់ម៉ត់ថ្មនៃបដិរូបនិគមាដែលជាប់ចំណាត់ថ្នាក់លេខ1នៅប្រទេសកូរ៉េព្រះបដិមាមួយអង្គដាច់ប្រកេះដែលប្រជាពលរដ្ឋបានប្រទេសឃើញក្នុងស្រុកអង្គស្នួលខេត្តកណ្ដាលរួយបានប្រកល ជូនមន្ត្រីវប្បធម៌និងវិចិត្រសិល្បៈខេត្តកណ្ដាលនោះនៅល្ងាចថ្ងៃទី28ខែតុលាឆ្នាំ2023ប្រធានមន្ត្រីវប្បធម៌និងវិចិត្រសិល្បៈខេត្តកណ្ដាលបាននាំយកព្រះបដិមានោះមកប្រគល់ជូនក្រមការងារជំនាញរបស់ក្រសួងមន្ត្រីជាតិភ្នំពេញផ្អែកតាមការបញ្ជាក់ពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានឲ្យដឹងថាកិត្តិត្រឹមម៉ោង4ល្ងាចថ្ងៃទី28ខែតុលាឆ្នាំ2023លោកស្រីមុន សារមប្រធិរមន្តីវត្តធននិងមជ្ឈិតសលបៈខាត់កណ្ដាលបាននាំយកព្រះបណេមាដែលទទួលពីប្រជាពលរដ្ឋក្នុងស្រុកអង្គស្នួលខាត់កណ្ដាលជូនក្រុមកាងាជំនាញរបស់សារមន្ត្រីជាតិភ្នំពេញដោយយកតរិសាទុកនៅក្នុងឃ្លាំងដោយសវត្ថាភាពក្រសួងបន្តថា ការប្រគល់នឹងទទួលព្រះបណេមាខាងលើមានការចូលរួមពីសំណាក់អាយដាមអុកសុខាអកញ្ញុយពតិកភ័ណ្ឌនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈហើយក្នុងឱកាសនោះអាយដាមអកញ្ញុយក៏បានលើកឡើងនៃការបានផ្ញើនិងថ្លែងអំណរគុណពីលោកជំទាវបណ្ឌិតសភាចារ្យរដ្ឋមន្ត្រីចំពោះអាញាធ ᱣ ាដានដីមន្ត្រីជំនាញនិងថ្នាក់ដឹកនាំមន្ត្រីជាពិសេសប្រជាពលរដ្ឋ ដែលបានរកឃើញនឹងបានស្ម័គ្រចិត្ត ប្រគល់វត្ថុបុរាណឬវត្ថុសិល្បៈនានាមកកម្មសរមន្ទីដើម្បីយកមកថែរក្សាការពារនិងអភិរក្សទុកបន្តឲ្យកូនចៅចំនួនក្រោយបានស្គាល់និងសិក្សាស្រាវជ្រាវគូរំលឹកថាកាលពីថ្ងៃទី27ខែតុលាឆ្នាំ2023ប្រជាពលរដ្ឋរស់នៅស្រុកអង្គស្នួលខេត្តកណ្ដាលផ្ទុះការភញាក់ផ្អើលនិងមានជំនឿជឿលង់លរូបបដិមាមួយអង្គដាច់ប្រកែ បានត្រូវបានប្រជាពលរដ្ឋម្នាក់ជីកបានយ៉ាងណាជុំវិញករណីប្រទេសឃើញនោះលោកវាសនាបញ្ញាបានចេញរកឃើញបដិមាមួយអង្គខាងលើបានឲ្យដឹងថាកាលពីថ្ងៃទី26ខែតុលាលោកបានធ្វើដំណើរទៅចំការនៅឯចុងភូមិនិងបានយកត្រាក់ទ័រឈូសឆាយដីប្រៃចំការដើម្បីជីកយកអាចម៍ដី មកចាក់បំពេញនៅខាងក្រោយផ្ទះក្នុងបំណងធ្វើរងកោលុះព្រឹកថ្ងៃទី27ខែតុលាឆ្នាំ2023ដោយអាចដីនៅខាងក្រោយផ្ទះមិនតន់ពេញល្អលោកក៏បានទៅកាយយកអាចដីនោះបន្តទៀតហើយនៅពីម៉ោងក្រោយ មកត្រាក់ទ័ររបស់លោកស្រាប់តែទៅមុខលែងរួចដូចជាមានអវយវខាំងគាត់មិនឲ្យបន្តដំណើរជុដៃបន្តទៀតបានលោកបានចុះទៅមើលក៏ប្រទះឃើញផ្ទាំងថ្ម ខំមួយមានសន្តានដូចជារូបចម្លាក់មនុស្សផុសឡើងភ្លាមៗលោកបានរត់ទៅហៅចិត្តាឈ្មោះគុនភីឲ្យមកជួយពិនិត្យក្រោយការពិនិត្យมันមានអ្នកណាដឹងថារូបបដិមានោះជាអ្វីទេព្រោះប្រកាសនៃបដិមាត្រូវបានបាត់ចេញពីខ្លួនសង្ស័យក្រុមចោរលួចកាត់យកទៅលោកបន្តថា បដិមានោះមានកម្ពស់1ម៉ែត្រទម្ងន់0.30ម៉ែត្រនិងមានជើងតម្រោបាទជើងរៀងជាជ្រលួនមានប្រវែង0.40ម៉ែត្រនិងប្រອບប្រហោះទាំងសងខាងមានប្រវែងបណ្ដោយសរុប1.40ម៉ែត្រនិងមានទម្ងន់ប្រហែលជើង200គីឡូក្រាមព្រោះមនុស្សប្រុសពេញវ័យកម្លាំង4អ្នកទៅអាចលើករូបបដិមានោះរួចផងដែរ My SD ជ ින ឯកតេដ្ឋថៃតំស្បែក សាຫມត់ថ្មិញរបស់ទីរក់និងកូម៉ាដែលជាប់ចំណាត់ថ្នាក់លេខ1នៅប្រទេសកូរ៉េឥឡូវនេះមានចរាចរណ៍នៅក្នុងទីផ្សារប្រទេសកម្ពុជាយឹងហើយផលិតផល MyUsd ជាផលិតផលសរីរាង្គ100%ដែលមានការទទួលស្គាល់គុណភាពពីกระทรวงសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងស្ថាប័នធំធំនានានៅលើពិភពលោក MyUsd មានផលិតផលច្រើនមុខដូចជាថ្នាំដុសធ្មេញសាប៊ូកក់សក់សាប៊ូដុសខ្លួនโฟมលាងមុខលេលាបមុខនិងដងខ្លួនម៉ាសបបិតមុខ និងម្ចាស់ផាត់ការពាពលឹសព្រះអាទិត្យដែលមានលក់នៅក្រប់ម៉ាតសាទំនើបហាងលក់សម្ភារៈគ្មេងគ្មេងនៅតាមបណ្ដាអសនដ្ឋានទូទាំងប្រទេស Myosday គិតគូរដល់សុខភាពស្បាយកុមារកម្ពុជាជាចម្បង